okay. No, die, die. Okay. All right, okay. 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 บ้านบ้านอยู่ตรงสกไม้ดอกไผ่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 บ
Pola, pola, pola. Can camera pi pola. À thôi, can đi mày. Ok, mai mà bạn bị nai khóa mình bị dây ở con cái phơ. Hai cháu, hai ai rập lôi ở con cái, ở con sụp phe, ở con nai chơi cái nữa. Nai cái nấng. Mẹ đã đáp cái lắm mày đáp. Hoa nhóm biết cái đáp mà rồi nó đáp mùi vậy. À ở đây cái đáp. Bà phê được à. Bốn rồi. Đấy. Bốn rồi. À. Rọc ba chắc à. Hoa nhóm. Hoa nhóm. Tay chọn tay sao được bắt mũi tiền đấy? บ่รอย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 
ហើយឆែកមើលស្រោមសបត់ផងនេះបាត់ស្រោមសបត់មានលុយចូលក្នុងស្រោមអស់ហើយយកចេះតែហើយទៅពួកគេហើយក្បែងចោលណាស្រោមណាស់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 ណាស
អូឆៃបាទមកទូរស័ព្ទដាក់ចឹងហើយបានហើយគាត់ដឹងមិននឹកបានហើយអូអានអត់ខែអត់ថាផលិតសោះស្អីអូខៃទូសាប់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 បានហើយបាច់បើកទៀតទេគួរទៀតអានហើយអាសរុសបកទូសាបនិយាយចេះអាសបកទូសាបផ្លែប៉ែចង់ដូរម៉ូតចង់មកនេះ from London នឹងមិនឆ្នាអូយតានេះតានេះផតានេះផយាយផយាយនេះមកហ្នឹងស្អីគេនេះស្អីគេ London ពួកម៉េពួក London London ស្អីគេតាស្អីនោះ London ជាមួយមិនឆ្នាចៅចៅគេចៅប៉ាប៉ាប៉ាវាมาๆๆๆอังกฤษอายุ10มาๆๆรอยไฮดาลาไฮดาลานะก็ทอดอากันอปายอากันมัทินาจับมาจับนะไปไปรอตั้งน้องมาไหนปะต้องเพิ่นนะขอบคุณครับขอจ้าขอจ้าต้องมาทีต้องไปต้องไปได้ค่ะมาไหนอ่ะนี่อันนี้โอ้อยู่ตัวดอกไม้ปวดดูปุ้นเลยทอดประหอตัวอากจับปุ้นโอ้ช่บ้านนะเย้ยช่บ้านអូច្រើនផកគេណាហាហេសាំងជូសាំងជូ500ដែរអូយសាំងជូសាំងជូហើយខ្ញុំមួយត្រូវអាចមកហូបហើយមានមានខ្ញុំមកបែខ្ញុំមកទៀតអូគុណអូគុណមករៀននិយាយអង់គ្លេសមក Thank you thank you ហ៎ទៅវិញត្រូវចេះនិយាយអង់គ្លេសកោកោរៀនកោរៀនខ្លួនហើយត្រូវបានមកលៀននេះអញ្ចឹងទៅអានទៅធ្វើប៉ុននៅស្រុកអោយក្រឹតក្រែងទៅយកទៅយកអាប់អាប់ចែកទិញស្អីគេអានេះហ៎នោះចែកដាក់ចូលក្នុងនោះអាប់អាប់កិនទៅទៅតែមិនកិនគ្រឿងហ៎អើហើយ200នោះអានេះនេះយករបស់វិញនេះហ្នឹងហើយមាន200ដែរ200អត់មានការនោះតើបានអត់អីប្រយ័ត្នតែរឿងលុយក៏មកចោលក្នុងច្រាមបានហើយបាទគេមកខែជិះម្ដងតាមហ្នឹងយកទៅអស់លុយមកទាំងអស់បាទប៉ុលៃប៉ុលឡៅអីរាប់អត់ចេញទេបានហើយអរគុណអរគុណទាំងអស់គ្នាអរគុណទេទេមកមកចេះយ៉ាងលេសាញ់ជួយអត់កត់ទៅបើឈ្នះបានហើយអមមកខាងនេះមកអាចាប់ចូលពូមីងចូលជុំគ្នាមកទៅអស់ពូទៅវិញអស់ពូអាចទៅអាចាអាចទៅរីកចាស់អស់ពូមួយអញបានសឹកតិចតិចជុំដូចទៅក្នុងគុំទៅណាជុំសឹកណាមិនជុំណាតែទៅណាមកណាអត់មានយូរយូរមកពីមានបានគ្រប់គ្រប់គ្នាណាចាក់កូនចាស់ទាំងអស់គ្នាណាសាធុខ្វាយទៅហ៎ម៉ែយកអានឹងចេញមកផងម៉ែឯងមកកន្លងមក
យកយកអាដបរៀលទៅឲ្យអាដបរៀលពីស្លឹកក្លៀមយកអាដបរៀលពីស្លឹកមិញទៅណាឲ្យដបរៀលពីស្លឹកលើមិញទៅណាដបរៀលស្លឹកទៀតណាបាទបានមកបញ្ញាណាស់ទៅឲ្យពេញនោះណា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 អត់មកទៅណាឃើញរបស់បានចាំនេះឲ្យមីងមួយគូមួយបងអញ្ចឹងក្នុងទីនេះនេះអូខេនេះផងញោមផ្លាក់ឆ្នោតលាក់មួយឲ្យជុំគ្នាណាអូខេ1 2 3ណានេះបងណានេះបងណាអត់ឈួរផងញោមណាបាទបងចាយស្មានទៀតឯងអូបុលុយខ្មៅក្រុមមកបានមកបានមកខ្មៅណៃមេរីគ្រីស្មាសសង្កត់តែក្លាប់អើមិនសិនកិនផ្លែឈើអបាយទៅជួយហើយតាតាមកណាស់មីខ្ញុំណាស់